្រូវរក្សាសិលថាត្រូវនឹងការធ្វើរៀនការរក្សាសិលថាប្រាជ្ញាវិញ្ញាណឲ្យប្រសពផងណាត្រូវការឆាន់ទេការលើយលើយការជាប់ជានិច្ចការប្រហូតគ្រប់ពេលនឹងដែរជាគ្រឿងចម្បានសម្រាប់សេចក្តីសុខយើងរៀងខ្លួនហើយតេតតងដល់ការគោរពគណត្រូវការជួយនេះបាទគាត់គូ5ឆ្នាំសាមញ្ញកម្មជនចាស់បានលើកតតឬប្រសាទស្រុកខ្មែរទីក្រុងស្ថាពុទ្ធីមានពុទ្ធបាទណាគេដែរគាត់ដែរដែរមិនគ្រប់កន្លែងមានព្រះសារីធិធិប្រទេសសិទ្ធិអេសគ្រប់តាមពីសម័យមុនរកច្រើនច្រើនឆ្នាំមកហើយតាមសម័យអង្គរក្នុងសម័យជាឡាទីមានប្រកាសវិទ្យាបិទប្រកបប្រវត្តិសាស្ត្រសម័យជាឡាសម័យអង្គរមានប្រកាសវិទ្យាបបិសាស្ត្រពុទ្ធទីសរសៃម៉េចហើយបណ្ដារក្រោយមកប្រកាសវិទ្យាលក្ខណ៍ចិត្តស្រុកខៃខៃជាស្រុកចិនមានស្រុកក្រុងដែលយើងប្រៃក្រុមពោទីក្រុមបរៃនេះយើងត្រូវច្បាស់ណាស់ព្រោះយើងត្រូវមុខសាសនានេះមានប្រកបតាព្រោះយើងត្រូវក្រុមត្រូវកាត់បាត់ទី1ប្រពន្ធបដិមាណាជាប្រកបតាមុខសាសនាយើងត្រូវក្រុមត្រូវកាត់បាត់ត្រូវពោទីតែពេលខ្លះប្រហែលយើងស្រមឡងបាទអូយសត្វតាជាជាគ្រឿងបូជាជាគួររកការគោរពបុត្រមហាជរស្គងរបស់ព្រះរាមធិបងគ្រប់បាទរដ្ឋាភិបាលទុកទីគោរពសម្រាប់គោរពសម្រាប់បូជាសម្រាប់ប្រតិបត្តិដើម្បីជាពិចារណាបុត្រដែលយើងត្រូវគោរពមានប្រពុតបរិមាណជាតមាស្គងអង្គនៃព្រះសម្មាសម្ពុទ្ធទីទីមានប្រពុតប្រតជាបរិភោគជាដីគ្រប់ប្រពុតប្រតយើងគោរពនិតដល់ការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធបងត្រង់ត្រាស់ដឹងក្រោមម្លប់ពូតាមឈើនិងក៏សម្មតជាពុទ្ធប្រតតាមតែព្រះអង្គត្រង់គង់នៅក្រោមហើយត្រាស់ដឹងសច្ចធម៌ព្រះអង្គបានដាក់ដំណើរព្រះសមាសុពុទ្ធរោគប្រតិបត្តិបរការហ្នឹងនិតដល់គុណរបស់អង្គមានបញ្ញាគុណដែលធ្វើតែសច្ចធម៌មាននៅវិសុទ្ធិគុណរបស់អង្គរីស្មុតិលក្ខដែលស្ថានធ្វើដល់គុណអង្គរីស្មុតិលក្ខនិងមានការករណាគុណធ្វើដល់ទេមហាករណារបស់ពុទ្ធិរបស់អង្គដែលត្រង់ណាស់អ្នកបងសពយ៉ាងអ្នកបងទាំងជីវិតទាំងសាច់ទាំងឈាមដើម្បីប្រូរយកបារមីទៀតប្រាក់ដែលប្រកាសដែលធម៌សាសនាតែយើងក៏តែមានការដាក់បងអបអរពីអង្គខ្លួនអសត់ខៃវិសាកាត់យើងអបអរធម៌ទៀតណាអាមេប្រសពសពខៃអាមេប្រធមមានការរួមរស់ជាអីអបជាដាក់ធម៌នេះបន្តស្រ័យខាងអ្នកបងអង្គដោយប្រតិមហាករណាអ្នកដែលឃើញពេញគុណណាអាគ្រប់ពូជាដល់ព្រះពុទ្ធប្រាក់ដែលជាវត្ថុតាមពុទ្ធសាសនាគឺដល់អាគ្រប់ពូជាដល់សេចក្តីជ្រះថ្លាហើយ
សាទីទីបេសហូបនឹងនិយមកំពុងតែអង្គុយនៅក្នុងប្រាំអាគុណកុសជាទីនគរគោរពបូជាតោតែសារីទីក្នុងនេះមានទីអ្នកគៀនតែប្រាំហ្នឹងតែជុំវិញមានប្រាំអាគុណប្រាំដែលគ្រូរដ្ឋីមកពីទីផងមកពីស្រីលង្កាផងពីជំពូនៃគោរពប្រាំទីទីមកនៅមានជាទីគ្រប់ពុទ្ធីមានពុទ្ធបរិមាខាងលើតោពុទ្ធបរិមាច្រើនជុំវិញនឹងមានពុទ្ធបរិមាជារូបរបស់អង្គរបស់ព្រះអង្គមានជាទីគោរពពុទ្ធីព្រះប្រសពនៅព្រះអាកុសលក៏ជាព្រះសពជាទីគោរពពុទ្ធីដែលយើងត្រូវគោរពពុទ្ធីត្រូវប្រតិបត្តិចម្រើនចិត្តស្ងប់ប្រណិតធ្វើតាមបទពតាមអង្គបានជាទីអបរំចិត្តចិត្តស្ងប់ស្ងប់ចិត្តលែងចិត្ត